អញ្ញាធោខណ្ឌឫស្សីកែវដាក់គ្រឿងចាក់ជួចជុលផ្លូវលេខ93ក្បែរផ្សារតូចក្នុងសង្កាត់ទួលសង្កែទី1ដែលរងការខូចខាតធ្ងន់ធ្ងរព័ត៌មាននេះឧបត្ថម្ភដោយមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍នៅតាមបណ្ដោយផ្លូវលេខ93ខាងជើងផ្សារតូចម្ដុំទួលសង្កែក្នុងមូលដ្ឋានសង្កាត់ទួលសង្កែទី1ខណ្ឌសីកែវរាជធានីភ្នំពេញបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរនិងមានដង្ហុកដកទឹកធំធំផងនោះប្រជាពលរដ្ឋបានរអ៊ូរទាំពីការពិបាកក្នុងការធ្វើដំណើរឆ្លងកាត់បន្ទាប់ពីមានភ្លៀងធ្លាក់ជាច្រើនជាប់ៗគ្នានៅក្នុងរយៈពេលជិតមួយសប្តាហ៍កន្លងមកនេះក្រោយពីមានការសំណូមពរពីប្រជាពលរដ្ឋលោកឯកខុនឌឿនអភិបាលនៃគណៈអភិបាលខណ្ឌសីកែវនៅព្រឹកថ្ងៃទី9ខែមិថុនាឆ្នាំ2022បានចាត់ឲ្យមន្ត្រីជំនាញដាក់គ្រឿងចាក់គៀបង្ហាប់ថ្មឲ្យស្អាតឡើងវិញដើម្បីបានធ្វើដំណើរជាបណ្ដោះអាសន្នលោកអភិបាលខណ្ឌឫស្សីកែវបានឲ្យដឹងថាតាមបណ្ដោយផ្លូវលេខ93នេះជាគម្រោងរបស់សាលារាជធានីភ្នំពេញត្រៀមចាក់បេតុងប្រវែងជាង300ម៉ែត្រដូច្នេះក្រោយមានការខូចខាតមានដង្ហុកអាជ្ញាធរខណ្ឌឫស្សីកែវមានការយកចិត្តទុកដាក់បានដាក់គ្រឿងចាក់ធ្វើការជួសជុលគៀបង្ហាប់ជាបណ្ដោះអាសន្នដើម្បីឲ្យអ្នកធ្វើដំណើរឆ្លងកាត់តាមបណ្ដោយផ្លូវនេះងាយស្រួលជាងមុនមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្ដីសុខសុភមង្គលជានិរន្តរ៍